ជុំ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 នេះច្រើនម៉ែម៉ែឡើងស្កាដូចសម្ោច បាទថ្ងៃនេះដែរខ្ញុំមកធ្វើការលេងជាមួយនឹង game Roblox វគ្គ Zombie ដែលគេកំពុងតែល្បីហ្នឹងបាទ ហើយខ្ញុំមិនលេងតែឯងទេបាទខ្ញុំលេងជាមួយនឹងគ្នាខ្ញុំពីរនាក់ទៀតបាទ Let's go ចង់ដឹងថា game នោះសប្បាយប៉ុណ្ណាបាទទៅតាមដៃនឹងខ្ញុំទាំងអស់គ្នាចូលមកដំបូងដូចតែគេដូចតែឯងទេបាទយើងមានកំភ្លើងដែលកាចាស់មួយបាទបាទភ្លើងកាចាស់យើងហ្នឹងបាទធ្វើការបាញ់ជាមួយនឹង zombie ប៉ែកប៉ក់ប៉ែកប៉ក់ប៉ែកប៉ក់តិចមកទៅបាទយើងចេះបាញ់ប៉ែកប៉ក់ប៉ែកប៉ក់ទៅដើម្បីទុកលុយទិញកំភ្លើងថ្មីហ៎កន្លែងនេះបាទធ្វើការរះពួកអាចហ្នឹងមកដាក់តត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 តម៉ែកន្លែងនេះប៊ីងាប់តាមពួកអាហ្នឹងវាធ្វើស៊ីខ្ញុំមកប៊ីងាប់ឲ្យកាត់មកកន្លែងថ្មីមកមានអីទេជាបាញ់ពួកអាហ្នឹងទៅជាសំលុយហ្នឹងណាជាបាញ់វាដើម្បីយកលុយដូរភ្លើងនេះកន្លែងនេះបើភ្លើងថ្មីភ្លើងរ៉ាហ្វយើងហ្នឹងរះសបាយបាញ់ដល់កយព្រងដូចបើខ្សាច់ចឹងបាញ់វាយកលុយម៉ែលុយតិចចេះតិចទៅលេងហ្គេមហ្នឹងដំបូងដំបូងវាយបាញ់ចុយម៉ែមើលតិចទៀតពងរោមគ្នាដូចចៃដូចសម្ោចដូចតើវីដេអូហ្នឹងបាទនេះនេះនេះកន្លែងនេះចាប់បដោយបងមកខ្ញុំខំដាក់មីនផងឲ្យផងភ្លើងផងប៊ីងាប់ទៀតកន្លែងហ្នឹងតែណាគ្នាខ្ញុំដៃហ្គេមដែរជើងសេរីចាប់បាញ់ Free Fire បាញ់រូងដែរណារះបងលៀនអាចក្រោមហ្នឹងនេះនេះនេះកន្លែងនេះចាប់បដើមវាកម្រងដាក់មានដាក់លបងដាក់ភ្លើងដើម្បីការពារទុកបង្ការបាញ់ពួកអាហ្នឹងបាទនេះនេះពួកតប៊ីនឹងមកទៀតហើយមកអូជួយផងតែថ្មីបាញ់ផ្លែងាប់អស់ឥឡូវចូលវគ្គថ្មីទៀតហើយកន្លែងនេះពួកនេះចាប់ផ្ដើមមករោមវាបាទវាដូចជារយឃើញអាចហ្នឹងមកវារោមខ្ញុំមួយគ្នាខ្ញុំដាក់បាញ់ខំដាក់កណ្ដងផងឲ្យផងកន្លែងប៊ីចាញ់ទៀតចុងក្រោយពួកហ្នឹងជាប់មានងាប់អស់លីងនេះចូលវគ្គថ្មីតែខ្ញុំអត់ប្រយោជន៍មែនតើវគ្គហ្នឹងខ្ញុំងាប់តាំងដើមព្រួយមើលពួកហ្នឹងហើយដូចសម្ោយមើលម៉ែកន្លែងនេះគឺយើងអង្គុយបាញ់ចិត្តកន្លះម៉ោងងំដាច់ខ្ញុំអង្គុយធុញចុយមើលងំកើតវិញហើយពេលកើតវិញហ្នឹងបានអាកាភ្លើងធំនោះហើយខ្ញុំថាបានបាញ់ចំហាយហើយមានណាពណ៌នោះរុំដូចព្រួយដូចរុំអាចនេះមែនខ្ញុំខំបាញ់ហងដាក់មានផងអីផងនៅតែមិនឈ្នះវាចុងក្រោយមាននេះទៀតចាញ់ហ្នឹងហើយពងរុំដូចអាចហ្នឹង។